តែអាហ្នឹងជិះប៉ះមែនអត់ឬឬក៏មិនមែនទេគាត់ទៅជិះចាំប្រាប់បាទបងសប្តាហ៍នេះគឺខ្ញុំអត់បានប៉ះគីទីទេបងព្រោះអីកីឡាករគីទីគឺគេมันអាចយកមកបានព្រោះអីតម្លៃខ្លួនគេរៀងថ្លៃដែរបាទចុះកន្លងមកយើងក៏ប៉ះគាត់មួយលើកនៅក្នុងស្រុកដែរអត់ដែរប៉ះទេបងគឺប៉ះតែម្ដងនៅស្រុកថៃបងប៉ះនៅស្រុកថៃដែរបាទបងហើយជិះបើសិនជាគេនាំមកមែនបានប៉ះយើងស្អាតយើងមិនដែរបើសិនជាគេនាំមកបានមិនគឺខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តដែលបានជួបនឹងដៃគូចាស់របស់ខ្ញុំបងបើសិនជាមកមែនយើងគិតថាត្រៀមខ្លួនឲ្យល្អបាក់មិនទៅឲ្យនឹងអាចចូលជួយជំនះមកវិញក្នុងស្រុកទេបើសិនជាលើកដំណឹងថាគេមកមែនបាទបងបើសិនជាគេមកមែនគឺខ្ញុំនឹងផ្អាក់វាយពីប្រកួតសិនបងព្រោះអីបានត្រៀមខ្លួនវឹកហាត់ដើម្បីទៅជួបគេម្ដងទៀតបងបើសិនជាលើកដំណឹងមកបងអញ្ចឹងម៉ាត់សិនម៉ាត់ហើយកូនសេហើយកូនសេហើយម៉ាត់ម៉ាត់ហើយអូតអូតទៅណាអត់អត់ក្រាបវាវាបាទចង់ហើយធាក់ពីរជើងបាត់កូនត្រាំមួយហើយបបៃដៃធាក់ប្រឆាំងគ្នាមកវិញទៅណាអាគេមកណាប្រឆាំងគ្នាមកវិញហើយបាយកុំទៅទៅបាយកុំប៉ាំងប៉ាំងប្រឆាំងប៉ាំងពីរជើងទៅបបៃដៃបបៃដៃដូចអដាលបបៃដៃអដាលតែខ្ញុំប្រើជើងមុនប្រើជើងមុនហើយធាក់ពីរជើងបាត់កុំមួយហើយបបៃដៃអាគេបាត់កុំពេង5វិធាក់ទៅបាយដៃធាក់ពីរជើងអានោះ